Ok này suốt đây mà bọn này bà này lấy nhom mà vô mà tô này có tục cháu bà cứ mà tô xôn buồn đấy bà xong xôn buồn có tục cháu này không tục cái cõi bọc có đấy bà chẳng thành cái thật trong vô một thưa rồi sát với mà chỉ vĩnh rồi có tục cháu đá bà ok này bọn một này bà đây cái tôi xem video này là automanជួយ subscribe បាទកុំភ្លេចជួយ subscribe ហើយនឹងដាក់សញ្ញាកណ្ដឹងអ្នកមួយបាទដើម្បីទទួលបានវីដេអូបន្តទៀតបាទហើយខ្ញុំនឹងធ្វើវីដេអូបន្តទៀតពេលណាដែលខ្ញុំបានរៀបចំវាឲ្យស្អាតហើយនឹងតម្លៃវាស្អាតខ្ញុំធ្វើវីដេអូមួយទៀតហើយកុំភ្លេចជួយ subscribe និងដាក់សញ្ញាកណ្ដឹងដល់អ្នកនេះបាទព្រោះឥឡូវនេះគឺយើងយកទៅផ្ទះសិនដើម្បីយកទៅដោះវាធ្វើបាទហើយធ្វើការលើកចេញទាញចេញមកតែម្ដងបាទអូខេពណ៌ទៅហើយឡើងយកទៅដល់ផ្ទះហើយយើងដោះវាបណ្ដាបាទទម្លាក់ឲ្យបាទលេខទៅបាទជាប់មីឌីយ៉ាធ្វើកាត់លេងទីហ្នឹងមុខជាងអូខេហ្នឹងហើយឥឡូវយើងយកមកដល់តូបយើងហើយបាទឥឡូវជាងសង្ហាបាទក៏កំពុងតែបដាម៉ូតូបាទកំពុងតែបដាម៉ូតូកំបីជទល់បាទឥឡូវនេះតែឥឡូវយើងងាកទៅមើលម៉ូតូទាំងអស់គ្នាបាទយើងទៅមើលម៉ូតូអស់គ្នាបាទធ្វើបិទតែមានកៅអៅពេញម៉ូតូមែនតែលួយតែម្ដងបាទម៉ូតូនេះ0405បាទហ្នឹងហើយឥឡូវឡើងលួយតែម្ដងហើយខ្ញុំអត់ដឹងថាគាត់ឲ្យឡើង0ប៉ុន្មានទេសំខាន់គឺធ្វើឲ្យស្អាតវិញតែម្ដងបាទហើយម៉ូតូនេះគឺធ្លាក់ខ្លាំងមែនតើបាទធ្លាក់ខ្លាំងមែនតើបើមើលចិត្តមិនដឹងហើយយើងឡើង015អីដឹងបាទអូខេហ្នឹងហើយឥឡូវវីដេអូមួយនេះគឺសុំកាត់តែប៉ុណ្្នឹងសិនបាទរងចាំទស្សនានៅវីដេអូក្រោយបន្តបាទអញ្ចឹងកុំភ្លេចចុច subscribe បាទដើម្បីទៅមើលវីដេអូបន្តអូខេចាំមានតែប៉ុណ្្នឹងទេបាយបាយរងចាំទស្សនាភាពបន្តដល់អ្នកគ្នា